วงดงตากรมระบอบเนี่ยกำปงกับไร้เรื่องตั้งยามโดจำติมีนไว้ข้อจีมวยเนี่ยมันอาจกรบกรองการเรียบจำตีก่อนแหลงบานเตการวิธีกรบกรองพิรกิจมูลหลักฐานเบียโคดเนเปได้ขยมปีนัดเมื่อเบียดำบงส้มชกประสันบ้านเนี่ยมันอาจเทือการเยี่ยระบอบเนี่ยบานเตชกเรียเรียงมนุษย์กรบเนียเนี่ยกรบกรองบานขยมบานบักหัดจีมวยจีมกัดเดประหารจีขยมอาจจูเบียบานขยมบานปรับเนี่ยฐานนี้จีพิธีจบเลี้ยงเราสำคัญมวยเนี่ยกระทาเพียบรอยเยี่ยรอยได้มีนบำนาอาจปราจีการตกแต่งบานจูเบียเอาสะอาดเนี่ยงงดังเตท้าสัมภาระนี้เจียวไว้สันทาเกียปรนัดระบอบยังปลาสัมภาระลำดับคู่มันแมนกรนัดระบอบเนี่ยแต่ยังมันปลาสำนอภูมิเตมีนไว้ข้อจีมวยประจีจนระบอบยังถือกายยังลมบาดดอยได้ระบอบยังฟอนมันอากรอบเชียงเนี่ยตีกรงเตกาเขาคาดบานการล้างให้ส้มเอาขยมสารระบองจูเวียเอาบานอ้อนเนี่ยนังสอบสไตล์จำปูเรื่องนี้ประสันบานเนี่ยบอมพลายเวียเนี่ยนังเตอร์บอลติงชิงเนื้อไทยไซ Tomorrow. อจารย์นะสรงสารนะซอเนี่ยปิดจีอจารย์นะไม่อมบานี้เมื่อเตโดยปิดเบียเมื่อเตโดยจีเบียไอฮาเตชง่ายการเงี้ยดอกอจารย์เชียงสนาได้ดามกาบรรจบดอลอดจ้อเนี่ยนาดังทานิงมีนจุ่มเนียนกาตบแต่งดอกกขวะรบฮิกเหมือนซ้อมนังกาสสาตีตรลบเตอร์ทัวกาเวงเรศาเพียบหมดสรุยเนอร์ไนส์ไอกลมโฮเนี่ยเตียงออกนี้เตอร์บานบอลติงจิงลิ้นซอเนี่ยมีนสำนังหายพลิกปรับโลกซิงขยมเตอร์ทัวกาไทยมองทั้งไงนี้คนตายมียืดเป็นหายกอดประหารจีจังเตอร์หายนี้จีลานตุ่มเนบโลกซันเนี่ยบานรงจำขยมโจลบจันเติบแต่บรรจบกันงี้ได้เมนหายขยมดังหายประสันบานเนี่ยทัวรุยมนเนี่ยดังบานเติบเตะหายหายไว้บานจีนยืดลมเล็กบ้ามันเลยชนะตีชมาปรตัวมือแต่สงบสนาเป้กำปงเด็กลูกหรือท้าเนี่ยบานดอกสไลส์ทันเพียบนุบาดเกิดยางโรหะกราวสัมเปียกาแทเรศาแต่คือสถัดเนื้อกราวเนี่ยสะลบ้องเนี่ยรถตกออกกุเนี่ยรถตกดอริบเตียบระบองเนี่ยหินบกขยมขยมสมโตนั่นเวชีกรุณาอนุญาตเอาขยมสมอาดเวสำหรับเนี่ยกรมปะขยมดอยได้ก็ขวักแต่งโน่นนี้คือเจดีจงกลายบ่มพดได้มีดำไหลมวยเลียนจับตามวิจอบกับโบระบองเนี่ยขยมปัจจีสมโตอนุญาตเอาขยมยกเวเตอสมอาดขยมนังเลี้ยงสมอาดเวเอาบ้านตรมเตอเนี่ยสมอาดเรื่องนี้กูเอาอสำนักนะเวจีฮาวคูเชิดเตอกาทัดปอมปิเซเนี่ยรถตกโดยเนี่ยมีสมรรถเพียบเขมรใส่นงมีปัญหาเนียงบ้านทั่วเอาจอนอาริอักออนจัดเนียงระบายระบายเนื้อขนมรงบงระบอบยืงเปิดประกอบนะรบนี้คือจีรบได้เนียงโจจัดบ่มพอดไอเลยนี้เวียมีนสนามปลอดลักเนี่ยรถตกนู้นหนังเตยจำหน่ายประยามจราตับจอครูซาจอนระบอบยืงกันกับเพียรหนในขนมสันทาเกียซิงสีขยมคังไฮเนี่ยหนังเตยจำนายประอย่างจร้านเมียนเอาไว้การล้างรมวบกหลักระบอบเนี่ยบ้านบกจิมวยขยมบำพลายโดระบอบขยมบนตอบมกเมียนเพียบคลาฮานขนมกาเวขยมกรอนแต่ลิ้นซาวนี้จีระเบียบได้เนี่ยเธอการลิ้นซาวตาเนี่ยอาจเธอกลมหกทำไมทำเอาแบบนี้โดยระเบียบหน้ามันในจุนเนี่ยบอสมันอาจดอกสไลการเงี้ยปิดประกอบบานตีเยอะมันกูจูเนี่ยเตลินซาสมโตเสียเนี่ยเพลียมให้รับรองการโคคาแต่งอ้อนี้เจี๊ยบปิธีจุบเลี้ยงระบอบลูกสันขยมมันทั่วเอากอดมาอินเตเนี่ยนิยามขยมสมโตอย่างคลังข
ហេតុការណ៍ថ្ងៃនេះគឺជាកំហុសរបស់ខ្ញុំទាំងស្រុងមិនថាតម្លៃអ្វីក៏ដោយខ្ញុំនឹងផ្ដល់សំណងដល់អ្នកនេះគឺជា Deer House Culture ដែលមានតម្លៃ1 លានយន់អ្នកមិនអាចមានលទ្ធភាពទិញ1 លាននេះសម្រាប់អ្នករត់ទោសបានទេវាអស្ចារ្យណាស់តើនាងអាចបង់ប្រាក់បានយ៉ាងដូចបន្តិចនាងប្រហែលជាមិនដែលឃើញសាច់ប្រាក់ច្រើននោះទេប្រសិនបើអ្នកត្រូវការប្រាក់ច្រើននោះសូមគិតប្រាក់កាតនេះគឺជាមួយក្នុងចំណោមកាតខ្មៅចំនួន20បោះពុំមានកំណត់ទូទាំងពិភពលោកលីនសៀលសៀលនេះជាកាតរបស់យោបៃតើអ្នកលួចវាពេលកំពុងសម្អាតបន្ទប់របស់គាត់មែនទេខ្ញុំមិនបានទេលោកស៊ីននិងខ្ញុំទំនាក់ទំនងរបស់យើងគឺជារឿងឯកជនខ្ញុំមិនអាចបង្ហាញពីការពាក់ព័ន្ធរបស់គាត់បានទេហេស្វាមីដ៏ក្លាហានរបស់លីនសៀលសៀលរបស់អ្នកមែនទេប្រពន្ធរបស់អ្នកបានលួចអ្វីមួយពីសន្តាគាររបស់យើងយកគូតរបស់អ្នកមកទីនេះហើយយកនាងទៅឥឡូវនេះអ្នកនាងសួរខ្ញុំពិតជាមិនបានលួចកាតខ្មៅនេះទេប្រសិនបើអ្នកមិនបានលួចវាទេតើអ្នកបានទិញវាទេឲ្យវាទៅអ្នកយើងចាប់អ្នកបានដោយដៃក្រហមឈប់កុហកទៅពួកអ្នកស្រុកស្រែទាំងនេះប្រហែលជាជនល្មើសដដែលនាងប្រហែលជាបានលួចរបស់ផ្សេងទៀតដែលស្វែងរកនាងដោះសម្លៀកបំពាក់របស់នាងឥឡូវនេះបានអ្នកនាងសួរអ្នកគ្មានសិទ្ធិស្វែងរកទេខ្ញុំមិនបានលួចអ្វីទាំងអស់ខ្ញុំជានាយកនៅទីនេះខ្ញុំនឹងស្វែងរកអ្នកណាដែលខ្ញុំចង់តើអ្នកកំពុងធ្វើអ្វីអ្នកទិញស្ត្រីនេះប្រឡាក់សម្លៀកបំពាក់របស់សៀវរបស់អ្នកហើយលួចទ្រព្យសម្បត្តិសន្តាគារខ្ញុំកំពុងដាក់វិន័យរបស់នាងតាំងពីពេលណាមកតើការដោះសម្លៀកបំពាក់ត្រូវបានរាប់ជាវិន័យទេក្រុមស៊ីងជូរបស់យើងមិនដែលអត់ឱនចំពោះរឿងនេះទេអ្នកគ្រាន់តែប្រើវាជាលេសដើម្បីធ្វើបាបនាងទេតើអ្នកមែនទេយល់ព្រមមានរឿងអ្វីកើតឡើងខ្ញុំសុខសប្បាយទេពេលកំពុងចែកនំខេកឲ្យភ្ញៀវខ្ញុំបានជួបជាមួយកញ្ញាយ៉ាងដោយចៃដន្យគ្រោះថ្នាក់មួយនេះជាម៉ូដថ្មីរបស់ឌៀអ្នកទិញឲ្យនារីជនបទដូចនាងប្រកាសជាច្រណែននោះហើយជារបៀបដែលអ្នកស្លៀករ៉ូបស្អាតបែបនេះនាងគួរតែត្រូវបានបន់ស្ទះចេញកញ្ញាស៊ូស៊ីងជីរូបគ្រប់តែងតែអនុវត្តតាមបទបញ្ញត្តិប្រសិនបើបុគ្គលិកប្រព្រឹត្តខុសឆ្គងកើតឡើងយើងដាក់វិន័យឲ្យបានត្រឹមត្រូវប៉ុន្តែគ្មានភ័ស្តុតាងតើអ្នកអាចស្កោតទោសនាងដោយរបៀបណាតើអ្នកវិនិច្ឆ័យដោយសិទ្ធិអ្វីខ្ញុំសូមពិនិត្យមើលការឃ្លាំមើលនេះជាអ្វីដែលអ្នកកំពុងនិយាយអំពីមែនទេនាងបានប្រឡាក់រ៉ូបដែលអ្នកទិញខ្ញុំខុសហើយសូមអភ័យទោសនាងគ្រាន់តែជាមនុស្សជនបទដែលធ្វើការនៅទីនេះហេតុអ្វីខ្ញុំគួរសូមទោសនាងការអត់ធ្មត់របស់ខ្ញុំកំពុងថយចុះខ្ញុំសូមទោសទៅតោសម្លៀកបំពាក់របស់អ្នកទៅកុំឲ្យផ្តាសាយមិនអីទេកាន់វាទៅអ្នកទិញឲ្យនារីម្នាក់នេះលួចពីខ្ញុំកាតនេះត្រូវបានខ្ញុំឲ្យនាងហេតុអ្វីបានជាអ្នកឲ្យកាតខ្មៅរបស់អ្នករឿងរបស់ខ្ញុំមិនមែនជាកង្វល់របស់អ្នកទេប្រទេសណាមួយគ្មានអ្នកណាម្នាក់តើនាងសមនឹងទទួលបានការចាប់អារម្មណ៍ដោយរបៀបណាអរគុណសម្រាប់ថ្ងៃនេះវាមិនអីទេវាមិនមែនជាកំហុសរបស់អ្នកទេត្រឡប់ទៅផ្ទះវិញហើយបន្ទោសម្លៀកបំពាក់កុំឲ្យផ្តាសាយអីជំរាបសួរមីងខ្ញុំមកលេងបងប្អូនជីដូនមួយរបស់អ្នកនៅក្នុងទីក្រុងតោះញ៉ាំអាហារពេលល្ងាចជាមួយគ្នាប្រកាសណាស់មីងខ្ញុំនឹងមកក្រោយពេលធ្វើការលីនជីបូពិតជាមានចិត្តទូលាយណាស់ដែលបានរាប់អានខ្ញុំនៅភោជនីយដ្ឋានដ៏ប្រណិតបែបនេះ Lin Jiabo មីងបងប្អូនជីដូនមួយនៅទីនេះសាសានៅទីនេះ
អង្គុយចុះនេះលោកប្រធានភូមិសៀវមកពីភ្នំតាវយានហៅគាត់ថាលោកម្ចាស់មុខស្អាតត្រគាកធំស្អាតល្អឥតខ្ចោះសម្រាប់ការមានកូនសៀវសៀងអ្នកមិនធ្លាប់បានញ៉ាំអាហារឆ្ងាញ់បែបនេះពីមុនមកទេត្រូវហើយអាហារថ្ងៃនេះគឺសម្រាប់លោកប្រធានជាវគាត់កំពុងរាប់អានយើងឥឡូវនេះសូមលើកកែវស្រាជូនលោកប្រធានជាវបន្តទៅមីងខ្ញុំមិនអាចផឹកស្រាបានទេកុំធ្វើបែបនេះឆ្កងអីបើមិនដូច្នោះទេយើងនឹងមើលទៅឆ្លើយគ្រាន់តែលើកកែវស្រាជូនគាត់យើងជាគ្រួសារមិនចាំបាច់អរគុណទេគ្រួសារនៅជាប់គ្នាសៀវអ្នកត្រូវតែមានអាយុ22ឆ្នាំនេះខ្ញុំបានរៀបចំអាពាហ៍ពិពាហ៍ឲ្យអ្នកពួកគេមើលទៅមិនស្អាតដោយការរៀបចំសម្រាប់ខ្ញុំទេមីងមិនចាំបាច់ទេមានរឿងអ្វីជាមួយអ្នកប្រសិនបើមិនមែនដោយសារតែឈឺរបស់អ្នកទេឬរៀងឱកាសរៀបការរបស់អ្នកនៅជនបទនរណាម្នាក់ដែលមានអាយុរបស់អ្នកគួរតែមានកូនឥឡូវនេះស្តាប់សៀវលោកប្រធានសៀវមានកូនប្រុសម្នាក់ដែលមានអាយុច្រើនជាងអ្នក5ឆ្នាំបុរសដែលមើលទៅសម្រុំការប្រកួតនេះខ្ញុំកំពុងរៀបចំសម្រាប់អ្នកគឺជាឱកាសមាសនាងនិយាយត្រូវសៀវគ្រួសារជាគ្រួសារដែលមានជាងគេបំផុតនៅទីនេះរៀបការជាមួយគ្រួសាររបស់ពួកគេនឹងល្អពេកសម្រាប់អ្នកលីនជាបូកូនប្រុសរបស់ពួកគេជាមនុស្សល្ងងអ្នកចង់ឲ្យខ្ញុំរៀបការជាមួយមនុស្សល្ងងលីនសៀវប្រយ័ត្នមាត់របស់អ្នកកុំស្ដាប់ពាក្យចចាមអារាមក្នុងភូមិអាពាហ៍ពិពាហ៍នេះគឺជាពរជ័យរបស់អ្នកតើអ្នកនឹងយកពរជ័យនេះដោយខ្លួនឯងទេលួចខ្ញុំទៅឲ្យគ្រួសារពេញលេញហើយហៅវាថាជួយខ្ញុំស្រុកទាំងមូលដឹងហើយក្មេងរពឹសដែលមិនចេះដឹងគុណកុំបដិសេធសាច់ក្តីសប្បុរសរបស់យើងខ្ញុំឃើញលបែងរបស់អ្នកឥឡូវនេះអ្នកកំពុងព្យាយាមលួចខ្ញុំចេញតើអ្នកមិនមែនទេតើដឹកចោបានសន្យាអ្វីជាមួយអ្នកចំពោះរឿងនេះអ្វីដែលមានតម្លៃលួចសាច់ឈាមរបស់អ្នករៀបការជាមួយគាត់ដោយខ្លួនឯងខ្ញុំនឹងមិនធ្វើវាទេយើងបានចិញ្ចឹមអ្នកបន្ទាប់ពីម្ដាយរបស់អ្នកស្លាប់អ្នកជំពាក់ជីវិតរបស់អ្នកយើងកុំធ្វើឲ្យរឿងនេះពិបាកជាងនេះលោកប្រធានសៀវយើងបានចិញ្ចឹមក្មេងស្រីម្នាក់នេះយើងសម្រេចចិត្តថាអាពាហ៍ពិពាហ៍របស់នាងមិនត្រូវបានប៉ះពាល់ទេត្រូវហើយធានាបានថាលោកប្រធានសៀរបស់យើងនៅតែជាព្រហ្មចារីនាំនាងទៅរៀបការនៅយប់នេះបន្ទាប់មកយើងនឹងពិភាក្សាអំពីដីស្រែចម្ការភូមិតើយួនងាយស្រួលគ្រប់គ្រាន់បន្ទាប់ពីពិធីមង្គលការអ្នកនឹងទទួលបានរង្វាន់របស់អ្នកខ្ញុំរៀបការរួចហើយតើអ្នកនិយាយអ្វីខ្ញុំបាននិយាយថាខ្ញុំរៀបការហើយអ្នកណារៀបការជាមួយអ្នកបាន2ខែនៅក្នុងទីក្រុងហើយរៀបការរួចហើយក្មេងរពឹសដែលកុហកតែងតែបង្កើតរឿងតើអ្នកអាចរកបុរសបានដោយរបៀបណាក្នុងរយៈពេលត្រឹមតែប៉ុន្មានខែគ្រប់គ្រាន់ហើយត្រឡប់មកផ្ទះវិញឥឡូវនេះហើយប្រព្រឹត្តខ្លួនឲ្យបានល្អឬប្រឈមមុខនឹងផលវិបាកបង្ខំខ្ញុំឲ្យរៀបការជាមួយមនុស្សងងកុំទៅណាកុំគ្រាន់តែឈរនៅទីនោះបន្ទាប់ពីនាងលីនសៀឈប់នៅទីនោះតើអ្នកហ៊ានវាយប្រធានភូមិស្គៀមហើយរត់គេចខ្លួនដោយរបៀបណា